chào mình tư ạ. Chúng chạm ọc bì máu thử hơi. Mình toàn chạy máu tiết. À mẹn ơi, thôi mà đá tập bì máu khi chạy máu ai. Nè, vô tới chạm này không xâm ram luôn tư ạ. Ô, bòi, chạp tà đau, chạp tà đau, tao. Ô, nè, ní chìa nó bọc chồng đi. À, áo chìa mò. Nè. Ô, tìm bọc chồng nó đau ba cầm lưu tâm nó bọc chàng phù hù hơi. Ê, áo chồng. Ê, công tà đau bọc chồng. Ai bọc chồng. Lạnh mà chà mấy cục tế. À, tình bà này. Nên kháng cáo mình nụ chả nát xong cũng nụ mân rồi vô lần kia tế ấy. À, tự rưu xâm ra mọi kia tới ngày này dương mình cứu tế bà. Nẹp rồi chúc. Ôi, bọn thang. Bọn chúc, bọn thang chui xong phong. Mới tới bọn chúc mà còn chỉ chạy như so tại cả thay nè. Ôi, bẹp bọn cao xong máu nè. Đành đăng chật xong mình tới bọn thang tế hai. Nóng chùm nào nẹ miên này chiền nán. Nẹ từng hà chiền kế cứ bọn chục hời. Mình sẽ đai miên, mình sẽ đai prạng. Rô ca sẽ bài chả ơn kê cho mua bọn chục nẹ nà. Mình sẽ qua tư à, mình thang chân hả? Ôi, sao sao chùm phịch ơi. Bọn tay bọn phịp ca là mua bọn bọn thang vĩnh. Chùm bát mình phịp tâm nâng bọn tí. Bọn tay bọn chục tay bọn mạng ngày xót chanh. Ôi rộp rồi đầm lần tờ hời. Hãy mong say ở kì chùi, vừa được biếm ní, mình men chưa mình chiều bài tế. Bọn trẻ đằng men, trong bát miên cũng nét dàng ní men. Lực đi chẳng rầy, nạc rõ anh ta mà bảo xót chanh ở kê à co. Ở chiêng 30 mơn đùm lăng ngày nô. Sừng khâm thả bọn tháng chùi cu cùng nú ở khiêm 30 tiền. Đàm bây ở khiêm, ở khiêm xong bóng nô kê à bàn mình ấy tế. À xuôi à chanh chắc ra tất bàn. ไอ้ชิกวดไอ้ស្មានតែកន្លែងនេះជាកន្លែងសង្គ្រោះចង់បានកំនូ3 0ផ្ទះឲ្យអត់ប្រយោជន៍ទេអើយកុំធ្វើអញ្ចឹងអីគឺខ្ញុំមិនល្អខ្ញុំអាក្រក់ឥឡូវខ្ញុំសារភាពថាកោហើយបងៗមិនយល់ដល់ខ្ញុំដែលធ្លាប់យកកំនូស្រាដល់បងមើលក៏យល់ដល់ខ្ញុំដែលធ្លាប់ជួយលក់កំនូឲ្យបងដែរឥឡូវបងប្អូននៅខាងក្រៅថាបើគ្មានកំនូ 30 ផ្ទះទេគេនឹងយកក្បាលខ្ញុំហើយជួយខ្ញុំផងយកក្បាលអីញ៉ាមិនត្រឹមតែបងប្អូនមិនជួយឯងប៉ុណ្ណោះទេសូម្បីតែខ្ញុំណែខ្ញុំនឹងគូកំនូទុំពលឹងឲ្យឯងមួយទៀតថាឯងងាប់ដោយមិនតាយអើយបងអើយណែកុំតែចិត្តមេត្តាពេកយ៉ាងច្រើនណាស់ខ្ញុំសូមស្បត់តិចចូលថ្ងៃក្រោយបើខ្ញុំលេងល្បែងទៀតសូមឲ្យស្រីមុខអាក្រក់រំលោភខ្ញុំរំលោភរហូតដល់ទុំកកតិចចូលប៉ុណ្ណឹងតើបងសុខចិត្តណែបាត់ថោកៀបយ៉ាងនេះ
จันอดอชังแมนมันบานยายจ้าเนี่ยดอกขาคลิปดอกขาวอ้ายบ่องบ่องจังยาไหมโอ้ยจำจะมีนเต็มกับซอลแมนตัวจิตใจกี่ใบสลับก็มีน้ำลายได้กับนูนั้นชิโมไอเต๋อจองดังเหรอนี่ฮาทามหาอันตรีแต่ดาวสลับ
ឆាបយកកំនូទាំងអស់នៅលើលោកនេះកំនូមកផ្ទាំងនេះស្មើនឹងបំណុល30ដុល្លាររបស់ឯងហើយអូយខ្ញុំអរគុណណាស់អញ្ចឹងប៉ុន្តែគួរឲ្យសរសើរជាងគេគឺបងអាចយកទ្រូខ្ញុំធ្វើជាផ្កាដៃទាំងពីរធ្វើជាដើមឈើកំប៉ែកគូខ្ញុំធ្វើជាថ្មជើងមុខនឹងធ្វើជាបពកជើងក្រោយធ្វើជាភ្នំចំណែកអន្ត្រីនេះយកប្រដាប់របស់ខ្ញុំធ្វើហ្មងមែនទេអើគឺយកប្រដាប់របស់ឯងធ្វើហ្នឹងណាអូយដូចអស់ចាមែនហ្មងមួយហើយតំបោស្នែចំជាអស់ចាមែនខ្ញុំថានោះគឺកូនដង្កូវនៅក្នុងមាត់អន្ត្រីមានថារបស់ឯងនេះសម្បូរស្នែណាបាទណាអូយល្អដែរនៅដដែលតាថាហួហួកើតនៅសម័យរាជវង្សម៉េងកើតឆ្នាំល្អខែល្អថ្ងៃល្អឈ្មោះដើមថាងយីងពីព្រោះឆ្នាំខ្លាទើបគេកែឈ្មោះថាថាងហួហួថាងយីងវ័យឆ្លាតដាច់គេចេះគូនឹងតែងកំណាបល្បីឈ្មោះថាជាប្រធាននិស្សិតទាំង4នៅជាណានផងជានិមិត្តរូបរបស់ប្រុសស្រីចាស់ក្មេងទាំងអស់រឿងដែលគេសរសើរគ្រប់គ្នានោះគឺគេមានប្រពន្ធដល់ទៅ8ម្នាក់ម្នាក់អាចដូចទេពអសរគួរឲ្យកោតសរសើរមែនលើកដៃឡើងលើកខ្លួនបងមានប្រាក់ខ្លះទេទៅប្រាក់កាសិនស្លាប់ហើយបងគ្មានច្រឡំទេមានតែបន្តិចហ្នឹងមកហើយមកហើយខ្ញុំមានប្រាក់អាចលេងបានទៀតហើយណាណែឆាប់ឲ្យលុយមកឯងគ្មានលេខ4ស្លឹកទេដៃណាក៏ឈ្នះខ្ញុំដែរអេអូនជីដូនមួយទាំងអស់គ្នាមកស៊ីស្លាប់មកណែបងយកចាំងមន់ទៅចាលយូរយ៉ាងនេះហើយទៅម៉ាក់ពួកឯងចាប់វាហើយនៅរួចហើយរួចហើយលេងបានហើយណាអេរូបគំនូររបស់បងគឺអស់ចាប់ទៅគ្រាន់តែយកមកត្រាប់បន្តិចតើចិត្តចង្អៀតចង្អល់មែនបងមិនដឹងភ្នាក់លឹកទៀតតែដេញបន្តិចទៀតទៅនឹងភ្នាក់ហើយតើតើតោះមកកុំនិយាយច្រើនទៅយើងលេងណែណែណែយើងលេងបាច់ទៅបងទៅផ្សារបងដាំស្លោអូនចាំសាយសក់បានហើយតើឆាប់ឡើងឆាប់ឡើងតើតើចាស់មកយើងលេងទៀតហើយតើមកចាប់ដាំទៅចាប់ទៅគំនូររបស់ខ្ញុំគំនូររបស់ខ្ញុំក្បាលកុកបាត់មួយហើយហ្នឹងមិនក្បាលរអ៊ូច្រើនមែនមិនឈ្មោះគេបាត់ទៅហើយខ្ចីក្បាលកុកគាត់បងប្រាសានក៏មិនបានដែរអើយអើយអើយអូនឯងនេះអេអើម៉ែម៉ែម៉ែមកចឹងម៉ែម៉ែចង់តតាហើយណែពួកឯងមិនក៏មិនឆាប់ទៅមើលគាត់ផងណែណែណែចាំបន្តិចសិនបាក់វាសិនមើលអូមេឃទាំងពីរស៊ីទាំងអស់ហើយចង្ងាយមែនផ្ទៃស្មោះតែទៅអើយម៉ែម៉ែមិនក្បាយធ្វើចឹងម៉ែគ្មានបានការទេរកប្រពន្ធ8ឲ្យកូនហើយតែនៅតែមិនពេញចិត្តទៀតថ្ងៃណាក៏មុខក្រៀមដែរម៉ែយល់ថាស្លាប់ប្រសើរជាងម៉ែមិនចង់រស់ទេអើយខ្ញុំមានតែស្ដីផ្ទុះឲ្យម៉ែអីមិនក៏ម៉ែតូចចិត្តអីខ្លាំងម៉ែម៉ែពូអូឥឡូវកូនជាយុវជនមានអនាគតការងារកូនបានជោគជ័យហើយទ្រព្យសម្បត្តិក៏មិនខ្វះទៀតប្រពន្ធមានទាំងបងកូនគួរតែជាមនុស្សសប្បាយជាងគេលើលោកហើយតើមែនទេយកកូនសប្បាយចិត្តតាចឹងហេតុអីក៏កូនមកក្រៀមរាល់ថ្ងៃអញ្ចឹងគឺត្អូញមកពីប្រពន្ធកូនមិនសមនឹងកូនមែនទេអ្នកម៉ែអ្នកម៉ែមិនយល់ទេមាសប្រាក់ងាយរកខ្លួនឯងពិបាករកណាស់កូនពិតមែនតែមានឈ្មោះជាប្តីប្រពន្ធនឹងគ្នាមែនប៉ុន្តែស្ដាយណាស់នៅពេលដែលអញ្ចឹងគឺបងបងបងពួកខ្ញុំមែនទេពួកខ្ញុំស៊ូស្លាប់តែល្អជាងអូយ8អ្នកចងកជាមួយគ្នាទៅងាយរកឯណាបានលោកចាប់ជួយមនុស្សភ្លាមទៅកូនប្រសាកូនប្រសារបស់ម៉ែកូនមិនអីទេព្រោះហូកូនចង់ឲ្យសពពេញវាលឈាមខ្លាចទៅស្ទឹងទៅកូនអស់ចិត្តមែនទេអូយចង់មានថាអីតែតែខ្ញុំទៅខ្ញុំស្លាប់ចោលខ្ញុំចាំទៅតាមមើលបានហើយអើយអូហូមិនក៏កូនមិនចាប់និយាយទៅឈប់មាត់បើបងខុសហើយប្រពន្ធស្លូតត្រង់ទុនភ្លន់មើលផ្ទះបានល្អចេះរៀបចំបានស្អាតគឺបងមិនចេះសោយសុខបងមិនគប្បីនឹងអូនទាំងអស់គ្នាសូមអូនទាំងអស់គ្នាបងយើងជាការល្អហើយលោកប្តីញញឹមបន្តិចទៅមែនហើយញញឹមបន្តិចទៅញញឹមតែញញឹមតែបង្ខំពេកអញ្ចឹងញញឹមឲ្យសប្បាយចិត្តទៅណាញញឹមតែញញឹមតែងាប់ហើយញញឹមអីក៏អាក្រក់មើលមែនមែនហើយញញឹមឲ្យស្រស់បន្តិចទៅអូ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 ម៉ាម៉ាពួកយើងប៉ាយទៅប៉ាយទៅម៉ាម៉ាឆាប់ឡើងអូយពូកូនមើលពួកនាងស្រឡាញ់កូនណាស់ថ្ងៃក្រោយកូនឈប់ធ្វើឲ្យពួកនាងខកចិត្តទៀតទៅឬទេអ្នកស្រី
ដាច់នេះចាត់មនុស្សឲ្យមកចង់ជួបអ្នកប្រុសថ្ងៃនេះស្ដាច់នេះឥឡូវរៀបចំគម្រោងការក្បត់គេចាត់មនុស្សឲ្យមកឬមួយក៏ចង់តាក់ទងនឹងកូនគុំតកងវាឯងដេញវាទៅវិញទៅចប់រឿងបាត់ហើយអ្នកស្រីពួកគេនេះថាងភូហួរណេណាព្រះអង្គចង់ជើញគេទៅធ្វើជារាជទូតឲ្យគេទៅឆាប់ឡើងណេណាសុំទោសទៅចោះអស់លោកកូនខ្ញុំឈឺធ្ងន់ទទួលភៀវមិនបានទេគំនិតល្អរបស់ស្ដេចនេះទទួលក្នុងចិត្តហើយអស់លោកអញ្ជើញទៅវិញចឹងអត់មិនទៅជួនទេល្អម្ល៉េះឲ្យតែមកអញ្ជើញពេលណាចេះតែឈឺពេលនឹងម្ងហើយល្បិចនេះព្រះអង្គដឹងជាយូរណាស់មកហើយដូច្នេះព្រះអង្គជួយលោកគ្រូពេទ្យមកជាមួយផងគិតជាវាឈឺទៅព្យាបាលនៅកន្លែងនេះហ្មងអឺអឺណែហើយណែណែត្រៃហាភួរណែណាអើក្រែងថាឈឺធ្ងន់ទេវាឈឺធ្ងន់មែនណាមានជំងឺធ្ងន់មែនតែមិនទៅស៊ីសាច់មាន់បូមបូមដែរអត់មានឈឺអីសោះកូនយ៉ាងម៉េចហ្នឹងរឿងនេះធម្មតាទេស៊ីវកៃយ៉េខោចងយីសេកបានហើយលៃលោមកកងលៃថាវវ៉ៃដែរយីខៃវ៉ៃដែរជីសោយីយីយីវចេញដោចេក如果已经食以后冇机会再食你真係就快叮我真係就快叮如果已经食以后冇机会再食អីជិតស្លាប់ទៅហើយប៉ុន្តែទឹកមុខស្រស់បោះណាស់ចំជាកំរមមានមែនលោកគ្រូពេទ្យឆាប់ពីនិតជំងឺភ្លាមមើលតែយ៉ាងម៉េចអត់មានអីទេជីវចោដល់ស្រួលសុខភាពធម្មតាគេយ៉ាងម៉េចទៅហើយនឹងអាចជួយបានទេចាំខ្ញុំសាកមើលសិនអាយ៉ាងម៉េចទៅហើយជីបចោចំបោចំបល់ខ្លាំងណាស់ញាក់ណាស់ញាក់យ៉ាងម៉េចញាក់ចង្វាក់ភ្លេងណាអាគឺខ្ញុំមើលទៅលោកគាត់តែប្រំប្រែងលើកំបុតក្បាលឲ្យទៅលោកថាខ្ញុំលៀនសិនហើយណាអត់លោកឲ្យចំណាយពេលអស់ច្រើនយ៉ាងនេះពួកយើងទៅទៅទៅអេពេលកូនចង្អាយលុតចង្កងទៅឯងចាំបានទេឯងធ្លាប់ស្បត់នៅក្នុងមុខពលឹងពុកឯងថាមិនឲ្យគេដឹងពីអាកំបាំងឯងចេះស្បាច់គុណទេហេតុអីថ្ងៃនេះឯងធ្វើខុសវិន័យអញ្ចឹងកូននៅចាំបានតែស្ថានភាពវាគ្រោះថ្នាក់ពេកគ្រាន់តែប្រើកម្លាំងធៀបចុចជីកចោលឲ្យដើមមិនស្រួលប៉ុណ្ណឹងបាទកូនធ្វើអញ្ចឹងបាក់ឲ្យសត្វរបស់តកោខាងយើងដឹងថាកូនជាអ្នកខ្នងតកោរបស់ស្ដេចលំពេងកូនត្រូវមានគ្រោះថ្នាក់ដល់ជីវិតណាកូនដឹងទេអ្នកម៉ែការពុតសត្រីរបស់តកោខាងមួយណាទៅម៉ែប្រាប់ខ្ញុំច្បាស់មើលម៉ែមិនប្រាប់កូនគឺព្រោះតែកូននៅក្មេងចិត្តជ្រេវឆាវខ្លាចកូនទៅជួញលំបាកឥឡូវកូនពេញវ័យទៅហើយម៉ែប្រាប់កូនទៅចុះតកោខាងយើងមានសត្រូវធំ2នាក់ក្នុងចំណោមម្នាក់នោះឈ្មោះនិស្សិតស្ដេចផងថាពួកគេពីព្រោះតែចង់បានកម្ពីអាវុធរៀងខ្លួនក៏ប្រយុទ្ធគ្នាទៅម៉ែខ្លាចតែនិស្សិតផ្ដាច់សងខាប្រាកដល្បិចមកលបប្រហារពួកកូនហេតុនេះក៏ទៅលួចមើលក្បែរនោះរហូតរួចហើយម៉ែក៏មានគំនិតចង់លួចប្រហារអនិស្សិតផ្ដាច់សងខានោះខ្ញុំមកជួយបងហើយអនិស្សិតផ្ដាច់សងខាអាយុខ្លីឯងនេះបងធានហាងបងប្រកាសទៅឈ្នះពីហត់ទៅហើយតែងាប់ដែររបស់ស្អីគេនឹងជូស៊ីបងប្រយ័ត្នក្លាប់ទៅអាចងាយជូស៊ីអូនមកទៀតហើយប្រយ័ត្នមិនបានទេប្រើអាវុធសម្ងាត់ខ្ញុំសិនទៅបានស្លាប់ទៅជូស៊ី
ហើយមិនក៏អូនឯងមកទីនេះខ្ញុំខ្ញុំអត់ប្រយ័ត្នមិនបាច់ទៅទេអូនឯងនិយាយមើលហេតុអីអូនឯងមកទីនេះអូនគឺស្រឡាញ់បងទេទើបអូនមកជួយបងជួយបងហ៎បាយសដែកគ្មានបានការហ្នឹងមិនមែនសដែកទេនេះគឺអាវុធសង្កាត់ដែរអូនទើបតែបង្កើតវាណាអាវុធសង្កាត់អាវុធសង្កាត់ស្អីទៅបងក៏មើលងាយវាពេកពេលវាផ្ទុះទៅមានកម្លាំងមិនតិចទេកម្លាំងបើយកស្អីទៅវាចេះផ្ទុះហ៎ជូស៊ីអូនឯងលេងនេះប្រងឲ្យបងអស់ជីវិតមួយយ៉ាងម៉េចអានសិតតែសងខាគឺនៅដំណាក់កាលគ្រោះថ្នាក់បំផុតនេះគាត់បានប្រើអាវុធសង្កាត់ប្រចាំតកូលខ្លាចជាងគេហើយពឹសជាងគេទីបំផុតកូនដឹងទេគឺកែប្រែស្ថានភាពបានទាំងអស់ណាអើយអាវុធសង្កាត់ទេដាច់លំពេកបកក្រោយពីអត់មុតទេអីហើយមិនក៏អញ្ចឹងទៅវិញអញ្ចឹងអាតាបានជាទីបំផុតពុកត្រូវស្លាប់ពុកកូនស្មានមកដល់ថាដៃរបស់និស្សិតផ្ដាច់សង្ខាអាចកាប់មុខលំពេងបាក់ទីហេតុនេះមុនពេលគាត់ស្លាប់ទៅគាត់បានឆ្នៃមុខលំពេងនេះដោយដៃគ្មានគេប្រៀបនេះដើម្បីការពារនិស្សិតផ្ដាច់សង្ខាមករកគាត់ទៀតណាក្រៃម៉ែថាមានសត្រូវ2នាក់ហើយចុះមានតែម្នាក់អញ្ចឹងម្នាក់ទៀតនោះគឺជាសត្រូវរបស់ម៉ែពីមុនចង់បានពុកកូនដែរប៉ុន្តែឥឡូវនាងរៀបការទៅហើយម៉ែមើលទៅគ្មានឱកាសជួបនាងទៀតទេអេថៃចាញ់ថៃចាញ់អ្នកម៉ែកូនចង់ចាក់ចេញពីផ្ទះប្រហែលថ្ងៃទៅលាក់ខ្លួនសិនដើម្បីកុំឲ្យស្ដេចនិញមករំខានកូនទៀតណាណែអញ្ចឹងកូនត្រូវតែយកលំពេងនោះទៅតាមការពៀខ្លួនផងណាអេទៅចាំណាប៉ែតើប៉ែតើណែនាំគ្នាលេងអាប៉ាំងវិញណាមកលេងអាប៉ាំងវិញមកមកពីការនោះពុកកូនចាញ់គេហេតុនេះឈ្មោះនៅសិភៅអាវុធនិស្សិតផ្ដាច់សង្ខាជាប់លេខ2ផ្ដាច់លំពេងយើងជាប់លេខ3កំបាត់ហោះស៊ីលីនោះគឺជាប់លេខ4ណាណែយកជើងចាញ់ទៅអញ្ចឹងអ្នកជាប់លេខ1ជាអ្នកណាគឺម្ដាយរបស់កំបាត់ហោះស៊ីលីដៃណាឥឡូវនាងស្លាប់បាត់ទៅហើយការពិតគឺកំបិតហោះរបស់ម្ដាយស៊ីលីទេគួរតែមែនអេជប់ចែកគ្នាទៀតទៅលេងតាវិញម្ដងអ្នកណាសំណាងល្អប្រកបជាឈ្នះព្រមទាំងរៀន5ណាណែផឹកទៅបងគ្មានបានការទេខ្ញុំលេងជាមួយម៉ែវិញមកប៉ាប៉ាស៊ីងសុងប៉ាស៊ីងសុងអេអ្នកម៉ែចាញ់ហើយផឹកទៅផឹកទៅអ่ะផឹកក៏ផឹកដែរណែឥឡូវចាក់តាឬចាក់ស៊ីមកចាក់ទៅចាក់ទៅបើចាក់ហើយដកដៃភ្លាមនេះទេចាក់ទៅចាក់ទៅហោបាក់ហើយណាចិត្តខ្ញុំកើតទុកហើយឈឺផ្សាប្រពន្ធទាំង3នាក់ដូចជាចោតនឹងខ្លាគេស្មានតែខ្ញុំមានសំណាងការពិតខ្ញុំអប់សុកអប់សុកណាស់តើមានអ្នកណាដឹងមានអ្នកណាដឹងពីជីវិតខ្ញុំហេពួកអញមើលមើលនិស្សិតធំទាំង4នៅជាងណាននៅខាងនោះពិតមែនហើយនិស្សិតជាងណានទាំង4ណាណាពួកយើងនោះគ្នាទៅមើលគេតើតោះទៅមើលមើលអេតែណាមិនបានទេតែណាមិនបានទេញញឹកមិនផុតពីព្រាមដៃរបស់ពួកខ្ញុំឡើយអាតែណាតែណារួចអេអើតែណារួចអេណែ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 បងភូហួរមានមនុស្សច្រើនណាស់ថ្ងៃនេះនិស្សិតជានានទាំង4របស់យើងចេញដំណើរដើរលេងភ្លាមស្រីស្រីអស់នោះវេយស្មារតីរមងហើយបែបនេះអាចនិយាយត្រូវទេអាចត្រឹមត្រូវណាស់អាទាំងអស់គ្នាបានជាថ្ងៃនេះអារម្មណ៍របស់យើងល្អអញ្ចឹងយើងក៏តែងកំណាក់មួយទៅហើយអាពិតមែនហើយតែងកំណាក់មួយទៅអត់នៅខាងក្រោមមានស្អីទៅនៅខាងក្រោមមានកងានកងានកំពុងតាហែលទឹកតែក្រោយពីហែលទឹកយើងគិតធ្វើម៉េចក្រោយពីហែលទឹកគឺយើងចាប់វាទៅស្ងោស៊ីរមងត្រឹមត្រូវណាស់ត្រឹមត្រូវណាស់អើមិនក៏គេសើចអីចម្លែកតែបងថាឲ្យតែមកដើរលេងតែតែមានចិត្តសប្បាយអញ្ចឹងរបស់សប្បាយគឺវាភ្លេចទុកដែរអើ
គួរឲ្យសរសើរមែនណាហ្មងប៉ុន្តែនិយាយត្រង់ទៅការប្រឡងកំណាបនៅជាណានបងថាអស់ចាជាងគេបើសរសេរវិញជក់ក៏ដុះការដែរមានទេពកសលល្អខ្លាំងណាត្រឹមត្រូវហើយប៉ុន្តែរឿងដែលសរសើរទៀតគឺថាគាត់លេងភ្លេងបានពីរោះអស់ចាពិតមែនហើយភ្លេងបុរាណមានប្រដាប់ប្រដាច្រើនណាស់របស់អីក៏ខ្ញុំចូលចិត្តលេងដែរខ្ញុំបានបង្ការរបស់ម្យ៉ាងគេហៅថាភ្លេងអឺរ៉ុបពីរោះអស់ចាឧបករណ៍ទាំងនោះពួកឯងតែលេងម្ដងទៅហើយអាតែលេងក៏តែលេងក៏ប៉ុន្តែចេះតែខ្ញុំយល់ថាចេះចំណុចដែលត្រង់ឲ្យទៅតើបងថាងជាងគេគឺគាត់មានប្រពន្ធដល់ទៅ8ស្អាតស្អាតដោយផ្កាយអញ្ចឹងគ្មានណាប្រៀបផ្ទឹមដោយគាត់ទេពួកយើងនឹងមិនស្មើនឹងគាត់ផងបើដូចគាត់វិញមិនដឹងជាសบายចិត្តយ៉ាងណាទេគួរឲ្យសរសើរមែនសរសើរមែនអាណែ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 បងណោមានស្រីម្នាក់អង្គុយនៅក្បាលស្ពានណោបើសិនជាបងទៅបង្ហាញស្នាដៃឌិតញៀងនោះបានពួកខ្ញុំនឹងរៀនតាមបងបងបញ្ចេញឲ្យពួកខ្ញុំមើលគ្រាន់យកតម្រាប់តាមបងខ្លះដែរមិនចាត់ការព្រៀមទៅមែនហើយបង្ហាញស្នាដៃទៅមែនទេអាមានការអីចូលហើយចូលហើយចូលទៅអត់មានអីទេបើអ្នកនាងមិនយល់ទាស់ខ្ញុំសូមកាន់ស្មារតីអ្នកនាងបន្តិចបានទេធ្វើអញ្ចឹងមិនកើតខូចអូរីស៊ីនខ្ញុំអស់ហើយខ្ញុំដឹងតែខ្ញុំគ្រាន់តែចង់បង្ហាញអមិត្តខ្ញុំមើលថាការពិតខ្ញុំនេះគឺທາງភូហ៊ូពិតៗທາງភូហ៊ូស្អីខ្ញុំមិនស្គាល់ទេបើលោកមិនចាញ់នេះខ្ញុំស្រែកឥឡូវហ្នឹងហើយដើម្បីការគួសមខ្ញុំឲ្យឯងបានដំឡឹងណាមកដំឡឹងតិចពេកហើយយ៉ាងតូចណាស់ក៏10ដំឡឹងដែរទើបសមអី10ដំឡឹងរូបរាងឯងអញ្ចឹងចង់10ដំឡឹងទៅធ្វើចោលទៅអើខ្ញុំហ្នឹងហើយធ្វើចោលនោះចង់យ៉ាងម៉េចឲ្យមកតើមើលតិចមើលអេមែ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 សម្លាញ់មែលេងវាយដៃធ្ងន់មែវាយដៃធ្ងន់អីវានឹងជាចោរណាជាចោរទេបិសាចអើអញ្ចឹងចាប់ខ្ញុំទៅកំទេចវាទៀតអើយ真可惜被他抢先一步មើលមនុស្សច្រើនណាស់មែនហើយអូអមែនណោះកុំសៀងហាសៀងឯងមិនត្រូវមកច្រើនពេកទេណ៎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 សុំចូលសុំចូលសុំចូលអាសុំចូលផងសុំចូលផងហើយថ្ងៃនេះអ្នកស្រីធានហួរនាំឈ្មោះស្រីរបស់គាត់ទាំង4មកតែព្រះហើយចូលលឺមួយណាថាស្អាតនោះអាគឺស៊ីវឈៀងហ្នឹងឯងស្អាតហ្នឹងណាណាមួយណាមើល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 នោះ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 ស៊ីវឈៀងអេម្នាក់ហ្នឹងធម្មតាតើមានស្អាតអីអូយលោកបងភូហួរអើយត្រូវដឹងថារឿងស្រីស្អាតគឺដូចផ្កាអញ្ចឹងណាទាល់តែមានស្លឹកអែបក្បែរទើបស្អាតឥឡូវបងមើលម្ដងទៀតមើលអ្នកនាងអូយ៉ាងហ្នឹងបានស្រស់ដូចផ្កាមែនតោះពួកយើងនាំគ្នាចូលព្រះវិហារភ្លាមទៅចាប់ផ្ដើមធ្វើសកម្មភាពភ្លាមអាធ្វើតាមឯងណាអូមកតាមខ្ញុំមកអើថយចាញ់ថយចាញ់ហ្នឹងណែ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 ឲ្យខ្ញុំផងឲ្យខ្ញុំផងដែរអើថយទីកាសនេះកាសទីថយចាញ់ថយចាញ់ថយថយថយបន្តិចទៀតបើមានឱកាសយើងទៅចមាច់ពេតប៉ោងនាងនោះលេងហ្មងអាប៉ិតមែនហើយណាដាក់ទៀតឲ្យគេតែងចាស់មានស្រីអើយឲ្យខ្ញុំផងឲ្យខ្ញុំផងឲ្យខ្ញុំស៊ីផងឲ្យខ្ញុំបន្តិចមកឲ្យខ្ញុំតិចនេះគំដងគ្នាឲ្យខ្ញុំតិចឲ្យខ្ញុំតិចអីអេចូលអ
អ្នកនាងអណិតខ្ញុំទៅអ្នកនាងណែអញមានចំណាយទាំងអស់គ្នាទីកុំដណ្ដើមគ្នាណាមកមកមកនេះជារបស់អញហើយចូលមកចូលមកចូលមកសម្រួលទៅតាមសម្រួលទៅនេះជារបស់អញហើយយកទៅណាឲ្យខ្ញុំអើកុំដណ្ដើមគ្នាអីណែយកទៅណែខ្ញុំមួយខ្ញុំមួយខ្ញុំមួយជួយខ្ញុំផងអើយអ្នកនាងអើយខ្ញុំឃ្លានខ្លាំងណាស់អ្នកនាងអញឃ្លាននេះនេះអញញ៉ាំទៅយ៉ាងម៉េចមិនគ្រប់ទេអឺអញ្ចឹងឲ្យអញមួយទៀតចង់យកទៅមកពួកអញមកនេះមកណែខាងនេះណែទៀតណានាងញញឹមស្រស់ដាច់គេក្នុងចិត្តខ្ញុំពុះពេញទៅដោយសេចក្តីស្នេហ៍ព្រះហើយខ្ញុំរកបានមនុស្សដែលខ្ញុំស្រមៃហើយនាងនោះគឺឈឺសៀងឈឺសៀងខ្ញុំចូលទៅពីគ្រួសារនឹងប្រដាច់ជនចឹងអីឯងជួយសុំចកសុខសាន្តឲ្យខ្ញុំផងណាចាស់អ្នកស្រីអូអេអ្នកនាងអ្នកនាងសែនព្រះហ៎ល្អណាស់អញ្ចឹងសែនព្រះអញ្ចឹងព្រះនឹងតាមថែរក្សានាងណាអូយខ្ញុំរើសឲ្យតែសម្លាញ់តាមទូពមានហួរភ្លាមទៅបាទមកអុយចឹងណែឲ្យលឿនលឿនប្រយ័ត្នប្រយ័ត្នប្រយ័ត្នតិចអ្នកប្រុសប្រយ័ត្នតិចហើយលោកចេះមើលទូកមែនទូកមកកកោកបែរជារើសចំទូកខ្ញុំទូកខ្ញុំនេះលះអស់ចាណាលះណាណាពិតមែនណាពិតប្រកបហើយអេទូករបស់អៃរ៉ូនិកឡើងហើយខ្ញុំបាននិយាយហើយតើថាលិចហ្នឹងក៏លះដែរឈប់ប្រេះផ្ដាសទៀតទៅខ្ញុំបញ្ញាប់ណាមើលទៅអ្នកប្រុសប្រហែលជាចង់តាមអ្នកនាងឈឺសៀនហើយពិតមែនហើយអើប៉ុន្តែទៅទីនោះណាមានប្រុសយ៉ាងច្រើនណាស់ទោះបីតែឈោមមុខវិមានហួរហ្នឹងក៏មិនបានផងបើអញ្ចឹងមានល្បិចអីទៅហើយត្រូវរកមជ្ឈបាយបន្លំចូលវិមានហួរនោះទៅអញ្ចឹងរកមជ្ឈបាយអីជួយប្រាប់ខ្ញុំផងអើគង់ដាក់ដឹងនេប្រឹងបើកជាស្ដាប់អូនលិចហើយណែណែដល់ពេលយើងចាត់ការហើយធ្វើងាប់ព្រាមទៅប៉ុន្តែពេលខ្ញុំធ្វើហើយបងត្រូវតែឲ្យលុយខ្ញុំណាអើយខ្ញុំទៅបោកឯងធ្វើអីអញ្ចឹងក៏បានដែរបងប្អូនអើយខ្ញុំលក់ខ្លួនឲ្យបងប្អូនតែបងប្អូនមិនទីងក៏ចេញមកមើលដែរអតីតខ្ញុំផងអេលបងខាងណាមកលក់ខ្លួនមកចោះខ្មោចទាំងព្រឹកអញ្ចឹងដូចជាមិនសូវល្អទេហ៎តែខ្ញុំក៏មិនចង់អញ្ចឹងដែរឯងដូចជាធ្លាប់ឃើញនៃណាម្ដងមើលយូរទៅដូចជារត់តែធ្លាប់ឃើញមែនហ៎អើយបើបានជាស្គាល់ហើយពេលនេះក៏បាយស្គាល់អីអាណិតខ្ញុំផងទៅមើលគេគួរឲ្យអាណិតណាស់យើងក៏ប៉ុន្តែខ្វះអ្នកបំរើផងអញ្ចឹងមើលទៅខ្ញុំអើយខ្ញុំវេទនាដល់លោកអើយបើគ្រួសារគាត់ទាំងអស់លោកមើលចុះគាត់អស់លីហើយឈាមក៏ច្រើនដូចជាមិនសមតលអសអ្នកនាងអើយអាណិតខ្ញុំផងទៅផ្ទះខ្ញុំ6នាក់បាយប់ងាប់តៃហោងទាំងអស់ខ្ញុំមានជំងឺក្ពះទៀតលក់តែតោកតោកគេទៅទីខ្ញុំយកផងទៅខ្ញុំយកលុយទៅចុះក្បាលបងប្អូនអញមើលវាគួរអាណិតណាស់ពួកយើងទិញគេទៅវាមានហួតទៅអញ្ចឹងទិញគេចុះអេណាបងស្រីខ្ញុំមកមុនណាអេមិនមែនមុនក្រោយនោះទេមែនហើយផ្ទះគេស្លាប់អស់6នាក់បងមានតែម្នាក់ទេខ្ញុំចង់ជួយបងដែរតែខ្ញុំពិបាកចិត្តណាស់ណាប៉ុន្តែខ្ញុំវេទនាដែរតើបងមានអីវេទនាជាងគេទៅឆាប់និយាយមកខ្ញុំនឹងខ្ញុំ
អើយមើលចុះថ្ងៃនេះខ្ញុំអត់មានកាត់កញ្ចក់ដៃទេនៅខាងក្នុងខ្មៅអស់ហើយឬមួយប៉ុណ្ណឹងឯងមិនវេទនាទៀតអាចាយអើយអីអាចាយអាចាយឯងមិនត្រូវស្លាប់ទេអាចាយឯងតាមខ្ញុំយូរមកហើយស្មោះត្រង់នឹងខ្ញុំរហូតរួមរស់ជាមួយគ្នាតែរហូតមកដល់ពេលនេះសូម្បីតែបាយមកពេលខ្ញុំរស់ឯងស៊ីមិនបានខ្ញុំមិនគប់បីនឹងឯងអាចាយអើយអាចាយខ្ញុំអត់ដឹងហើយអេប្រយ័ត្នប្រយ័ត្នអើយស៊ីវឈៀងស៊ីវឈៀងឯងយ៉ាងម៉េចទៅឲ្យស៊ីវឈៀងឯងមិនត្រូវស្លាប់ទេខ្ញុំរួមរស់ជាមួយនឹងឯងរួមសុខរួមទុក្ខជាមួយនឹងគ្នាច្រើនច្រើនបើឲ្យពីដើមមកខ្ញុំទុកឯងដូចជាបងប្អូនបង្កើតខ្ញុំបណ្ដៅឯងទូមានឯងបានមិនដល់ដល់ថ្ងៃនេះឯងកំសត់ក៏ចោលខ្ញុំទេអត់ស៊ីវឈៀងគេគួរអាណិតណាចាំមើលសិនអាចឹងไรលបងលបងឯងស្អាតប៉ុណ្ណឹងដែរចាំអញមកធ្វើអញ្ចឹងអីលបងឯងទៅផ្ទះវិញទៅបងឯងមើលខ្ញុំមើលវេទនាយ៉ាងណាសូមបីតដៃរបស់ខ្ញុំនេះតបើកអស់អាលីងទៅហើយអញមិនចូលចារណាភាពធៀបយ៉ាងអញ្ចឹងទេចូលមកភាពធៀបយ៉ាងម៉េចទៅជាបខំយើងពេកហើយណាឯងវេទនាជាខ្ញុំហ៎ចឹងឯងទៅយោឯងថាយើងមិនវេទនាអើយោអើយឯងឃើញទេឯងតបើកដៃចំណែកខ្ញុំវិញបាក់ដៃទៅហើយមិនក៏ឯងមិនគិតផងទៅឯងចោលខ្ញុំខ្លាំងជាងឯងពិតមែនហើយចាំមើលអាណាខ្លាំងជាងអាចាំមើលមើលអាណាខ្លាំងជាងអាណាចាំមើលណាអាណាវិញធានាជាងអាណាអើយអញមិនខ្លាចទេអញសុខចិត្តយកជីវិតអញបដូរឲ្យតែឯងបានលុយអញមិនខ្លាចទេអញសុខចិត្តងប់អើអើអោយឯងឈ្នះម្ដងទៅចុះថ្ងៃក្រោយចាំជួបគ្នាទៀតអេគេស្លាប់បាត់ហើយខ្ញុំទិញបំចុះមែនទេមែនណាទាំងអស់5តម្លឹងមិនក៏ឡើងថ្លៃភ្លាមទៅហើយយកដើម្បីកប់គេនោះតើបងចាំទៀមនោះល្អមែនអញ្ចឹងទិញបំចុះអេថាទិញភ្លាមអញ្ចឹងហ៎ពួកយើងចុះទៅសួរអ្នកស្រីសិនតើស្អែកចាំអញមកទៀតចុះអេខ្ញុំទៅសួរវិញបងឈាវសៀងលំបាកបងពេកហើយពេលនេះអូយហើយខ្ញុំបានជួបស្នាមញញឹមនេះទៀតហើយម៉ែអើយខ្ញុំសប្បាយចិត្តណាស់យល់ដល់ឯងជាមនុស្សក្រាន់បើយើងឲ្យឯងបម្រើនៅវិមានហួរនេះចំនួន6ឆ្នាំតើពេញចិត្តទេពេញចិត្តអញ្ចឹងចុះហត្ថលេខាចុះហត្ថលេខាអាម៉ណែម៉ណែជួយគ្នាជួយសែងចូលទៅក្នុងនោះលោកនេះមើលមកហើយមិនក៏មិនក្រាបចុះព្រាមទៅអាលអត់ចាប់ពីពេលនេះតទៅឯងជាជនធនថោកនៅវិមានហួរនេះហើយលេខសម្គាល់របស់ឯងគឺ9527ណា101 102 103 104អាចឹងไรធ្វើមកកើទេរាប់សារថ្មីឡើងវិញ1 2 3អាលៀតៃលៀតៅឲ្យលះឡើងឲ្យលះឡើងអូយអាំងឲ្យឈ្ងុយបន្តិចទៅណាអាំងឲ្យឈ្ងុយបន្តិចទៅឲ្យលឿនអូបាយមកឲ្យបាយមកឲ្យ